ភិបាលខណ្ឌ7មករាថាលបែងនៅផ្សារស៊ីធីម៉លបិទអស់ហើយតែគេនៅតែឃើញមានសកម្មភាពអភិបាលខណ្ឌ7មករាបានថ្លែងការពិព្រឹកមិញថាទីតាំងលបែងហ្គេមស៊ីសងស្ថិតនៅក្នុងផ្សារទំនើបស៊ីធីម៉លក្បែរនឹងសាលាដំបងរាជធានីភ្នំពេញលោកបានបញ្ជាឲ្យគេបិទអស់ហើយប៉ុន្តែសកម្មភាពនៃការលេងលបែងនៅក្នុងទីតាំងនោះនៅតែឃើញមានសកម្មភាពជាដដែលលោកលឹមសុភីអភិបាលខណ្ឌ7មករាបានថ្លែងថាទីតាំងលបែងហ្គេមនៅក្នុងផ្សារទំនើបស៊ីធីម៉លបានបិទអស់ហើយមិនមានទីទេតែយ៉ាងណាក៏ដោយបើតាមសេចក្តីរាយការណ៍ទីតាំងលបែងមួយនេះគេនៅតែឃើញមានសកម្មភាពជាធម្មតាដោយគ្រាន់តែបិទទ្វារពីផ្នែកខាងមុខតែប៉ុណ្ណោះដោយអ្នកលេងអាចចូលតាមផ្លូវខាងក្រៅផ្សារបានសូមបញ្ជាក់ថាទីតាំងលបែងហ្គេមស៊ីសងស្ថិតក្នុងផ្សារទំនើបស៊ីធីម៉លនេះត្រូវបានផ្អាកឲ្យដំណើរការអស់រយៈពេលមួយរយៈប៉ុន្តែការពីពេលថ្មីៗនេះគេបើជិះឃើញទីតាំងនោះដំណើរការឡើងវិញបើតាមចាស់ដែលតាមប្រភពខ្លះថាការបើកឡើងវិញនេះគឺមានការបើកភ្លើងឃាពីលោកអភិបាលខណ្ឌព្រមទាំងលោកអធិការបើពំនោះទេគេមិនអាចដំណើរការបាននោះឡើយ។